អរតម្រៃមកអង្គគេទាំងយើងនយោបាយនេះណាពិចារណានៅធម៌ដែលត្រូវផ្សាយផ្សាយនៅមេត្តាហ្នឹងភក្តិវាពិចារណាសុចក្រវាលេសុអនន្តសត្វេសុភរណារហង្សមេតੰអេកាស្មិងយេវៈនីឡាគិរមហិបរិណាមានន័យថាព្រឹទ្ធមានភៈព្រះអង្គផ្សាយនៅមេត្តាដែលគួផ្សាយទៅចំពោះសត្វដែលមិនមានកំណត់ចំនួននៅក្នុងចក្រវាលដែលមិនរាប់បានថាប៉ុណ្ណេះតែប៉ុណ្ណោះនោះគឺបង្វិលមកផ្សាយចំពោះតែណាឡាគិរីតែមួយមេត្តាដែលធ្លាប់តែផ្សាយទៅនឹងដៅទៅសពសត្វទាំងឡាយទៅពួងដោយមិនទើសតាក់មកចំពោះតែណាឡាគិរីបើនិយាយអំពីស្មារតីនៅក្នុងធម៌សម្រាប់ប្រគុណចាស់ញាតិញោមមានពេលខ្លះទៅឧបនិស្ស័យឬក៏អារម្មណ៍នៅក្នុងធម៌ហ្នឹងវាជាអធិបតីមុំទៅអាចនឹកឃើញធម៌ដែរតើបាទណាមានពេលខ្លះក្លាប់ឡានមានពេលខ្លះទៅម៉ូតូបុកជុលគ្នាអីចឹងទៅឬក៏បាត់ទៅហេតុអីផ្សេងផ្សេងកើតឡើងភ្លាមភ្លាមហ្នឹងក៏អាចនឹកឃើញធម៌ឲ្យបានខ្លះដែរប៉ុន្តែមានពេលខ្លះហ្នឹងក៏វង្វេងចឹងដែរបាទណារោសអីមិនទាន់ទេនឹកគិតនមោទស្សៈពុទ្ធោពុទ្ធាំងអីមិនបានទេបាទណាដល់មកសន្ធុះធំអញ្ចឹងទៅបានងាកត្រឡប់មកនឹកឃើញវិញដល់ស្មារតីនៃព្រះសម្មាសម្ពុទ្ធអង្គព្រះអរហន្តហ្នឹងមិនភ័យមិនខ្ជាត់មិនភ្លាត់អីទៅណាទេបងផ្សាយមេត្តាហ្នឹងតាមធម្មតាណារហូតដល់លើថាតម្រៃនឹងឯងត្រូវកម្លាំងនៃមេត្តាហ្នឹងពលត្រូវទៅក៏មកលុតជង្គង់ទៀបប្របាទទាព្រះសម្មាសម្ពុទ្ធព្រះធម្មភិបព្រះអង្គទ្រង់យកពហោះកាន់ក្បាលតម្រៃបាទណាធ្វើឲ្យពួកអមនុស្សណាដតីដូចជាពួកទេវតាពួកព្រំឃើញនៅហេតុហ្នឹងដូចមានចិត្តអស្ចារក្រៃលែងតតិទេវប្រមេតយោអច្ឆរយៈភុតជាតិចិត្តតាណាគឺមានទឹកចិត្តដូចថាកើតណាចម្លែកណាអស្ចារមែនតែនដែលតម្រៃនឹងឯងស្រាប់តែទលុតជង្គង់នៅចំពោះព្រះសម្មាសម្ពុទ្ធនឹងចាក៏នាំគ្នាបូជាដោយផ្កាដោយវត្ថុដែលជាទឹកណាច្រើនយ៉ាងណាបាទណារហូតដល់ទៅថាគំនោនៃរបស់ដែលបូជាហ្នឹងថាគេថាប្រាប់ថាប្រមាណត្រឹមជាគួងបាទណាបូជាចំពោះព្រះសម្មាសម្ពុទ្ធនេះគឺរឿងដេរិឆានបាទញាតិញោមប្រហែលអាចសបោឆ្កែដេញក៏មិនមានតម្រៃដេញអីទេឆ្កែតាមផ្ទះគេផ្ទះឯងអ្នកស្រុកអង្ដើទៅណាតន័យអីមិនថាថ្ងៃមិនថាយប់ឯងអ្នកក្រុងខ្លាំងចាំឆ្កែធំធំបើណាលូតក៏ត្រោងលូតអីចឹងទៅស្លុតណាស្រែកអយុយាឆ្កែដេញឆ្កែទូជាមនុស្សផងរំរើតម្រៃមិនទៅវិញទេណាណាឆ្កែហើយភ័យស្លុតរន្ធត់នឹងរឿងសัตว์អីអស់ហ្នឹង
អញ្ចឹងគុណធម៌ដើម្បីយកទៅតទល់វិធីរបស់ព្រះសម្មាសម្ពុទ្ធគឺដោយការផ្សាយនៅមេត្តាបណ្ដែបឆ្កែដេញនឹងរត់ផងទៅកុំគិតថាមេត្តាមេត្តានោះបាទណាមិនដូចព្រះទេបាទព្រះគឺអត់មានសេចក្តីអន្តរាយអីដែលថានឹងធ្វើឲ្យវិនាសបាទណាអន្តរាយដល់លៀបនឹងមួយគឺថាអ្នកណានណីអីក៏មិនអាចធ្វើឲ្យសាបសូន្យលៀបរបស់ព្រះសម្មាសម្ពុទ្ធនឹងបានដែរបាទឬក៏បជនអាយុបាទអាយុគ្រប់ប្រពុតជាម្ចាស់នឹងមិនមានអ្នកដតីណាព្យាយាមធ្វើឲ្យព្រះអង្គសគួតបានទេបាទឬក៏សัพពញ្ញុតញាណបាទញាណដែលព្រះដ៏មានភាពព្រះអង្គត្រាស់ដឹងណាហើយនឹងគឺថាអត់មានណាមួយធ្វើឲ្យព្រះអង្គវង្វេងដូចថាសំដែងធោមិនត្រូវអីនោះណាអត់មានអញ្ចឹងទេអត់ត្រូវវិញធំវិញអីគឺអត់ទេណាឬក៏រស្មី6ពួរដែលផ្សាយចេញអំពីបវរកាយឬផ្សាយចេញអំពីបសិស័កហ្នឹងក៏មិនអាចបកគលដតីណាណីព្យាយាមធ្វើឲ្យវិនិច្ឆ័យបានដែរណា4ចំណុចហ្នឹងគឺធានាអះអាងថាអត់បញ្ហាបងជាមួយនឹងព្រះសម្មាសម្ពុទ្ធចាណាហ្នឹងគឺទូនមានតម្រៃបាទអបរំពពុះសัตว์ហើយអមនុស្សណាដតីដតីទៀតបាទអំបញ្ញមិញគឺនៅក្នុងរឿងរបស់ដេរិឆានដេរិឆានមានតម្រៃមាននាគរាជបាទនាគរាជគឺប្រវត្តិមាននៅកោះលង្កានៅនាណាកតិបៈបាទឯណាឡាគិរីនេះគឺរឿងដែលយើងរលឹកដោយស្វាធ្យាយនៅក្នុងពាហុងនឹងទៅរលឹកដល់ដែកជះដល់អានុភាពនឹងនៅក្នុងបាទពាក្យថាចុងក្រោយប្រាប់ថាបានជោគជ័យបាទណាបានសុខបានចម្រើនដោយសារការពោលនៅសច្ចវិជ្ជានឹងក៏បីព្យាយាមស្វាធ្យាយគុណចាស់ញាតិញោមដែលមិនទាន់បានចេះចាំអីក៏រៀនពាហុងនឹងហើយដើម្បីនឹងស្វាធ្យាយសូត្រទៅកើតប្រយោជន៍កើតអានិសង្សច្រើនហើយមនុស្សដូចជាមិនចាំបាច់ពោលទេណាគឺថាយើងដឹងជាទូទៅហើយមនុស្សនោះណាគឺព្រះរាមាភិបព្រះអង្គទ្រង់ប្រោសបាននឹងបាលដូចជាសម័យសម្ដែងធម្មចក្រកបវត្តនសោតលើកដំបូងអីចឹងណាពួកបញ្ញវគីហើយព្រមទាំងណាទេវតាព្រះអិនប្រព្រំអីច្រើនណាបានសម្រេចនៅពធរនឹងហើយវាតែអមនុស្សទេបាទអមនុស្សយើងមើលនៅក្នុងនេះទៅដែលមិនមែនមនុស្សនឹងគឺបូកទាំងទេវតានោះដែរបាទណាអមនុស្សសពុរិសាពេអាលវកសោចិលោមៈខរៈលោមៈយៈណាសកទេវរាជាតយោណាលោកបញ្យលណាមានយៈឈ្មោះអាលវកនិងមានយៈឈ្មោះសោចិលោមៈនិង
មានឈ្មោះខរៈលោមយៈនឹងនឹងសកទេវរាជជាដើមបាទលោកយៈញាតិញោមធ្លាប់ស្ដាប់ឮហើយបាទលោកយៈយៈនឹងឃើញព្រះហ្នឹងក៏ខឹងដែរបាទឃើញព្រះចូលទៅកាន់ទីស្នាក់អាស្រ័យរបស់គាត់ហ្នឹងណាគឺថាបដិញ្ញព្រះចេញអំពីកលែងអាស្រ័យនៅហ្នឹងគឺថាអត់ឲ្យព្រះធម្មភិកព្រះអង្គស្ដេចចូលទៅប្រថាប់នៅនឹងកលែងរបស់ខ្លួនហ្នឹងទេវត្តកំណាញ់ញាតិលោកណាណាក្នុងសាសនានេះគឺសម្ដែងប្រយោជន៍នៃការឲ្យទីស្នាក់អាស្រ័យនៅនោះទានវត្ថុ10យ៉ាងនោះបាទអានੰងបាណੰងឲ្យបាយឲ្យទឹកជាអំណោយដែលត្រូវធ្វើបាទវត្ថੰយានੰងឲ្យសម្ពុតឲ្យយានជំនិះសម្ពុតខោអាវបាទមកពីណាពីណីមានភ្លៀងទឹកមានអីឬត្រឹមទឹកកសែងជូតមុខជូតខ្លួនអីបាទពុតនឹងមែនតើសំបីទៅកណាត់ជូតជើងក៏ដោយជូតជើងប្លាក់ផុកប្លាក់ទឹកអីអីផ្សេងផ្សេងអញ្ចឹងទៅមកឥឡូវគេមានកសែងសើមញាតិញោមណាជូតហ្នឹងក៏ជាវត្ថੰងជាសម្ពុតដែរឬក៏ក្តារអនាម័យស្ដើងស្ដើងក៏ច្រើនតែញាតិញោមស្រីស្រីទៅណាម្នៃហ្នឹងច្រើនមានអីអញ្ចឹងចឹងក៏បដាជាមួយតាតាស្មានបានជូតហ្នឹងអញ្ចឹងយានឲ្យយានជំនីឥឡូវបើនិយាយអញ្ចេះបានអត់ញាតិលោកណាយានជំនីប្រុសឧទាហរណ៍ថាបើបើកឡានបើជិះម៉ូតូអីទៅក៏ដូចថាផ្លូវហ្នឹងវាប្រជាទឹះបដោយទឹះអីគ្នាអីអញ្ចឹងបើឲ្យស្រីស្រីហ្នឹងទៅមុនបានឬក៏បានណាហ្នឹងចាត់ទុកថាយានណាំងឬអត់ញាតិលោកយានណាងឲ្យយានមានន័យថាឲ្យយានជិះបាទណាបើឥឡូវយើងគាត់ថាអនុគ្រោះឲ្យគ្នាទៅមុនទៅនោះណាអាមាសង្កេតឃើញប្រុសគឺបើថាឲ្យតែមានស្រីគឺច្បាស់ជាប្រុសនឹងទៅមុនណាហើយស្រីនឹងឯងបើថាឲ្យតែផ្លូវជួបវគ្គនឹងគ្នាច្បាស់ជាបើកឱកាសឲ្យប្រុសនឹងទៅមុនណាអញ្ចឹងបាទញាតិញោមអត់មានសង្កេតអញ្ចឹងទេអអាម៉ាដល់ពេលឃើញអញ្ចឹងទៅឬអាណិតស្រីស្រីហ្នឹងញាតិញោមឃើញដូចថាមិនថាក្មេងមិនថាចាស់ទេហើយអាណិតមែនតើពេលដែលញោមស្រីស្រីនឹងឯងមានដឹកអីវ៉ាន់ធ្ងន់បើមិនធ្ងន់អីណាគាត់ទៅដុបគ្នាអីចឹងបើហើយម៉ូតូដុបច្រើនប្រុសហ្នឹងអូយទៅតឹងទៅតែងរុលត្បល់ទៅហើយបើណាប៉ះទង្គិចអីហ្នឹងមើលមុខមើលលើមើលក្រោមហើយណាអញ្ចឹងថាការឲ្យយានហ្នឹងគឺថានៅក្នុងការធ្វើដំណើរហ្នឹងគឺថាចេះមានការយោគយល់ចេះមានការអនុគ្រោះគ្នាមួយចំនួនច្រើនប្រកាន់យកកំហុសអ្នកដទៃមកជាអារម្មណ៍ដើម្បីធ្វើបាបគ្នាអត់គិតថាបាបអីណាបើបើសិនណាជាមានការអនុគ្រោះទៅគឺព្យាយាមអធិដ្ឋានទុកនៅក្នុងចិត្តតែធ្វើឲ្យតែល្អទៅនោះណាកុំគិតថាគេអាក្រក់គេខុសអីល្មិចល្មាបាទណាអាហ្នឹងគឺរមែងបាននៅក្តីសុខបាននៅក្តីចម្រើនហើយកុសលជាចម្រើនដោយសារ
ការគិតនឹងបើទឹកចិត្តល្អនឹងចេះតែរីកសាយទូលាយធំទៅធំទៅហើយដល់តែរវល់ទៅយកកំហុសអ្នកដតីមកជាអារម្មណ៍អញ្ចឹងទៅហើយបញ្ជោះបសោកគ្នានោះថែមអញ្ចឹងច្រើនឆ្លោះគ្នាតាមផ្លូវបើជួនដំណើរយើងចេញពីវត្តសោះហ្នឹងហើយទៅឆ្លោះគ្នានឹងផ្លូវបែកជា3ផ្លូវបែកជា4ហ្នឹងណាដូចថាចូលវត្តថ្មីថ្មីចេញពីហ្នឹងទៅដូចគ្មានដិតដាមេត្តាករណាអីទៅជាមួយសោះបើណាអាហ្នឹងគឺរឿងយើងជាពុទ្ធសាសនិកជនបាទណាមកឲ្យមានចិត្តហ្នឹងរបឹងរឹងរូសអីយ៉ាងហ្នឹងទៅពេកបាទដាក់ចុះនៅទិដ្ឋិដាក់ចុះនៅមាននេះការចងអាឃាតការព្យាបាទគ្នាហ្នឹងណាឲ្យស្លូតបូតឲ្យរອບខອບទៅណាបាទហ្នឹងទើបជាពុទ្ធសាសនិកល្អហើយក៏មិនមែនថាជាពុទ្ធសាសនិកល្អតែម្យ៉ាងដូចថាជាជាតិខ្មែរសាសខ្មែរអំបូខ្មែរល្អចេះអនុគ្រោះចេះយោគយល់គ្នាអញ្ចឹងណាគ្រប់ច្បាប់ទៅមានក្រិតក្រមអីនោះយ៉ាងណាយើងរៀនឲ្យដឹងទាំងផ្លូវលោកទាំងផ្លូវធម៌យើងទៅរុងរឿងហើយបាទរីចម្រើនទាំងអស់គ្នាអញ្ចឹងទៅសពថ្ងៃរីតម៉ូតូរីឡានប៉ុន្តែគុណធម៌សម្រាប់អ្នកបើកឡានម៉ូតូវាអត់រីទៅតាមហ្នឹងបាទដល់អញ្ចឹងស្លាប់ណាស់ញាតិញោមអើយរាល់ថ្ងៃហ្នឹងបាទស្លាប់ច្រើនពីមួយថ្ងៃទៅមួយថ្ងៃគុណធម៌សម្រាប់អ្នកបើកបររាល់ថ្ងៃមានស្រែកដាក់វិទ្យុស្រែកដាក់ទូទស្សន៍ដែរបាទសូមគេហៅអីសូមផឹកមែនទេសូមផឹកដោយការទទួលខុសត្រូវចេះអូសូមពិសាចេះមានព្រោះទេមែនសូមផឹកទេសូមពិសាដោយការទទួលខុសត្រូវណាអាហ្នឹងគឺពាក្យសមរម្យសូមពិសាដោយការទទួលខុសត្រូវចេះបើថាកុំផឹកចេះមកទៅណាណាដែលបើទទួលខុសត្រូវគឺថាមានតែកុំផឹកនឹងត្មងតែកាលណាផឹកហើយដូចធ្វើម៉េចទទួលខុសត្រូវឬក៏ផឹកហើយចេះដល់អង្គត្រៀនចូលទៅហើយវាប្រកាច់ប្រកិនបាត់ហើយញាតិញោមហើយមិនបានល្អមិនបានស្រួលទេណាណាអាហ្នឹងហើយថាមោទនភាពខ្មែរយើងនោះបានស្រាផឹកនឹងដូចសុបាយហេហាមែនដែរតើញាតិញោមបើសុបាយហាណាវាទោះតែបន្ទាប់ពីអាក្អាក្អាយនោះហើយនោះស្រែកយំអឡូអាឡានោះឯងមានឈាមហូរមកហើយក៏លឺឡានពេទ្យផងឡានខ្មោចផងហើយជាតែមកតាមបន្ទាប់ពីអាមោទនៈនោះហើយនេះគឺត្រូវយកគុណធម៌ដែលមាននៅក្នុងព្រះបរិយត្តិនេះក៏បានសិក្សារៀនសូត្រហើយទុកដាក់នៅក្នុងចិត្តស្លូតបូតទៅក៏អលវកៈបាទអលវកៈហ្នឹងនេះមាននៅក្នុងសគិធវៈយក្ខសង្យុត្តអលវកៈសោតហ្នឹងមានរៀបរាប់រឿងហ្នឹងយៈហ្នឹងរៀនតពូជពួងមកនៅបញ្ហា8ចំណុចបាទណាដែលបានសិក្សារៀនសោតបានស្ដាប់តាំងតែពីសម័យព្រះសម្មាសម្ពុទ្ធព្រានាមកសបៈនោះមកប៉ុន្តែវាភ្លេចញាតិញោមយៈនោះភ្លេចណាភ្លេចចម្លើយនៅសល់តែសំណួរល្មមភ្លេចដែរបាទមិនមែនថា
មិនមែនជាសញ្ញាជាសង្ខារធម៌ឯណាបាទជាសង្ខារធម៌ឬថាជាអនត្តាធម៌អញ្ចឹងត្រូវចាំក៏ចាំទៅត្រូវភ្លេចក៏ភ្លេចទៅហើយដល់ពេលគាត់ព្យាយាមដឹងអត្តនៃបញ្ហាហ្នឹងកាលដែលមិនទាន់ជួបព្រះសម្មាសម្ពុទ្ធនឹងជួបពួកឥសីជួបពួកតបោះបុរសស្ត្រីណានៃអីដែលចូលទៅអាស្រ័យនៅនឹងកន្លែងរបស់គាត់ហ្នឹងគាត់សាកសួរហើយតែកាលណាឆ្លើយអត់រួចអាហ្នឹងគាត់បៀតបៀនបាទគាត់រោរឿងអ្នកនោះឯងដែលឆ្លើយបញ្ហាហ្នឹងមិនរួចធ្វើឲ្យឈួតធ្វើឲ្យលីលាទៅបាទណាហ្នឹងអញ្ចឹងមនុស្សយើងតែម៉ែយើងនិយាយតែមានខ្មោចចូលបាទណាមានអញ្ចឹងមនុស្សឈួតទៅនិយាយថាឃើញនេះឃើញនោះអញ្ចឹងចុះអីអញ្ចឹងទៅណាដល់តែយៈហ្នឹងអញ្ចឹងបាទប្រក្រតីចង់ដឹងន័យសិក្ដីហ្នឹងទៅពេលចុងក្រោយហ្នឹងក៏បានជួបព្រះសម្មាសម្ពុទ្ធចូលទៅអាស្រ័យនៅនឹងកន្លែងហ្នឹងទៅក៏បណ្ដេញព្រះចេញឲ្យចូលទៅអាស្រ័យហៅឲ្យចេញមកវិញចេញមកទៅហៅឲ្យចូលទៅចេញចូលចេញចូលបើទោះបីយៈនឹងឯងដូចថាប្រើពាក្យប្រុសសវិតមិនពីរោះណាពិសាអីនឹងយ៉ាងណាអធកថាប្រាប់ថាព្រះធម្មភិកនៅតែប្រើពាក្យពីរោះណាសាធុអវុសោយ៉ាងហៅអវុសោណាហៅឲ្យចេញហ្នឹងក៏ល្អដែរបាទណាហៅឲ្យចូលក៏ល្អអញ្ចឹងបើយើងតាមធម្មតាឆ្លោះគ្នាបាត់ហើយបាទណារឿងចេញចូលចេញចូលហ្នឹងដូចថាពវលតាមចិត្តហ្នឹងណាណាមិនចង់ដេញឲ្យទៅចង់ហៅឲ្យមកងាយងាយអីនោះណាក៏អាចងើបាទពុំឲ្យចូលទៅអង្គុយកន្លែងណាមួយសុកសុកឯងគេបដិញឲ្យចេញហ្នឹងហៅឲ្យមកវិញហ្នឹងមកទេណាអឺហ្នឹងវានៅត្រង់ពាក្យដែលថាសុកចិត្តស៊ីអំបិលលេងស៊ីត្រីអាំងណាចិត្តខ្លាំងពេកទៅដល់តែមួយលើកជា2លើកជា3លើកទៅព្រះរាមាភិកថាលេងចេញហើយលេងទៅឲ្យចូលមកលើកហ្នឹងបានយកគំរាមថាធ្វើនៅណាឈ្នួតក្បាលរបស់យក្សនោះបាទណាអាវុធរបស់អលវកយក្សគឺឈ្នួតក្បាលហើយឈ្នួតក្បាលហ្នឹងថាបើកាលណាចោលទៅទឹកស្ទឹងទឹកបឹងទលេអីឆេះស្ងួតហួតហែងអស់ញាតិញោមចោលទៅកាន់ភ្នំមានព្រៃឈើអីហ្នឹងទៅឆេះបាទណាបោះទៅលើអាកាសទៅអាចរាំងភ្លៀងបាទហើយដល់ទៅចោលសម្ដៅទៅព្រះសម្មាសម្ពុទ្ធដោយកមាយើងធម្មតាអញ្ចឹងចោលទៅនៅទៅកមាធម្មតានៅទៅធ្លាក់ក្បែរប្របាទាព្រះសម្មាសម្ពុទ្ធហ្នឹងទៅដូចឲ្យយៈហ្នឹងដូចថាបាក់អំនួតបាត់នៅការអួតអាងហ្នឹងទៅទៅក៏បានសាកសួរថាត្រូវទៅឆ្លើយនៅបញ្ហារបស់យៈហ្នឹងព្រះរាមភិកទទួលឆ្លើយនៅបញ្ហាកង្សោទវិតតាំងពុរិសាសសេដ្ឋង កង្សោធវិតតាំងពុរិសាសសេដ្ឋង មានន័យថាអ្វីទៅជាទ្រព្យដ៏ប្រសើររបស់បុរសក្នុងលោក
កੰងសុសុចិនណោសុភមាវហតិអ្វីទៅដែលគេសន្សំល្អហើយនាំមកនៅសេចក្តីសុខនោះកੰងសុហវេសាធុតរង្គរសានੰងរសជាតិអ្វីប្រសើរជាងរសទាំងពួងប្រសើរជាងគេរសជាតិញាតិញោមណាចូលចិត្តអីថានឹងទៅឆ្ងាញ់ជាងគេញាតិញោមណោះកថាងជីវឹងជីវិតមហោសេដ្ឋាំងបណ្ឌិតហៅនៅជីវិតយ៉ាងម៉េចទើបថាជាការរស់នឹងយ៉ាងប្រសើរណានឹងមួយប្រគៀតថាតើកថាងសុតរតិអោខាំងតើគេឆ្លងនៅលួងបានដោយសារអ្វីឆ្លងអោខៈបាទណាកថាងសុតរតិអនវង្គកថាងសុទុក្កមជ្ជេតិកថាងសុបរិសុយតិឆ្លងមហាសាគរឆ្លងសេចក្តីទុក្ខឆ្លងឬក៏ថាបរិសុទ្ធបាទបរិសុទ្ធដោយសារអ្វីកថាងសុលៈបតេបញ្ញង កថាងសុវិន្ទតេធនាងតេកថាងមិត្តានិកន្តតេថាបរង្គលោកង្កតោចតេបុគ្គលអីអ្វីណាដោយសារអ្វីបុគ្គលចងមិត្តបានដោយសារអ្វីស្លាប់មរណកាលលះលោកនេះទៅកាន់លោកខាងនេះមិនសោយសោកនឹងដោយសារអ្វីហ្នឹងគឺជាបញ្ហាដែលធម្មកថាសាលើកឡើងយកមកពោលរៀបរាប់ជារឿងរបស់អលបកយៈរដ្ឋមានភិបអង្គទ្រង់ត្រាស់វិសាជនីទៅតាមនឹងទៅយៈជ្រះថ្លាបាទសទ្ធាគឺជាទ្រពប្រសើរប្រសើរជាងគេណាបោះបរោះស្ត្រីសទ្ធាជាទ្រពណាទ្រពដ៏ប្រសើរហ្នឹងគឺមាសប្រាក់អីអីណានៃព្រះមិនបានតាំងទុកនៅក្នុងចម្លើយហ្នឹងថាជាទ្រពដែលប្រសើរទេបាទណាយកសទ្ធានឹងឯងជាធំគឺថាបាននៅគុណធម៌គ្រប់យ៉ាងសិលក៏ដោយសមាធិបញ្ញាវិមុតអីនឹងក៏ដោយឬក៏ដូចជាថាការដឹងគុណកតញ្ញូអីជាដើមនឹងក៏ថាផ្ដើមចេញអំពីទ្រពគឺសទ្ធានឹងឯងកាលណាមានទ្រពសទ្ធាជាដើមទុនទៅដូចថាទ្រពអីក៏មានមកដែរក៏កុសលធម៌តិចតួចមកមមឬក៏ច្រើនយ៉ាងម៉េចអីក៏អាចនឹងបានដែរបាទហើយទ្រពរបស់មនុស្សទ្រពរបស់ទេវតាទ្រពរបស់ព្រះអរិយៈអីគឺថាប្រមូលចូលនៅក្នុងសទ្ធានឹងទាំងអស់បាទហើយសន្សំអីទៅបានសុខចម្លើយថាសន្សំធัวធម្មោសុចណោសុខមាវហតិសន្សំធัวសន្សំធัวនោះធัวអីថាសន្សំធัวសុចរិតនឹងឯងណាសុចរិតទាំងកាយសុចរិតទាំងវាចាសុចរិតទាំងចិត្តហ្នឹងណាគ្រាន់ថាធម៌នោះមានប្រមាណធម៌មាន10យ៉ាងនោះបើព្រះបរិយត្តិធម៌ផងទៅហើយនឹងព្រះនុពលោកុត្តរធម៌9នោះផងទៅសន្សំទៅគឺថានឹងកើនប្រយោជន៍អញ្ចឹងហើយរសអីដែលប្រសើរជាងគេគឺរសនៃសច្ចៈបាទសច្ចំហវេសាធុតរង្គរសានังអីបណ្ឌិតទាំងឡាយពោលនៅជីវិតនៅការរស់នៅដូចម៉េចថាជាជីវិតដ៏ប្រសើរខាងជីវិងជីវិតាមហោសេដ្ឋាបញ្ញាជីវិងបើជ
ីវិតមោសេដ្ឋំរស់នៅដោយបញ្ញាតើតើមានបញ្ញាទើបជាជីវិតនឹងថ្លៃថ្លាទើបជាជីវិតនឹងប្រសើរល្ងងកើតទេញាតិញោមមិនប្រសើរមិនថ្លៃថ្លាទេនៅក្នុងដំណោះស្រាយបញ្ហាហ្នឹងអញ្ចឹងត្រូវអាស្រ័យការអប់រំការចម្រើននៅបញ្ញាហ្នឹងហើយឆ្លងនៅអោខៈដោយសារអវ័យណាអោខៈគឺក៏ដោយអំណាចនៃសទ្ធាគឺទ្របខាងដើមនោះបាទសទ្ធាយតរតិអោខៈអបមាទេអ្នកអនវង្សណាឆ្លងមហាសាគរដោយសារសេចក្តីមិនប្រមាទវិរិយេនៅទុក្ខមៃចេតេរួចចាក់ទុកបានដោយសារការព្យាយាមណាយើងមើលកន្លែងហ្នឹងប្រគុណចាស់ញាតិញោមមិនមែនថាជួបទុកជួបបញ្ហាហើយទៅនិយាយថាអើយវាស្រេចតកម្មអ្នកឯងទេវាស្រេចតកម្មខ្ញុំទេមកវាជួបអញ្ចឹងទ្រាំសង្ងំនៅជាមួយនឹងទុកជាមួយនឹងបញ្ហាហ្នឹងនេះខុសធម៌ហ្នឹងឯងយល់មើលវិរិយេនៅទុកកម្មចេតេពមៀមភិកត្រាស់ថារួចចាក់ទុកដោយសារការព្យាយាមអញ្ចឹងបញ្ហាអីដែលកើតឡើងទុកអីដែលកើតឡើងគឺថាត្រូវអាស្រ័យលើព្យាយាមនោះយុទ្ធមែនតើបាទព្យាយាមមិនព្យាយាមតិចតួចព្យាយាមថោកថយទេគឺថាជាអរដ្ឋវិរិយៈណាព្យាយាមសំណំព្យាយាមមុំមួនទៅបញ្ញាយៈប្រិសុចតិណាបញ្ហាថាកថាងប្រិសុចតិបរិសុទ្ធដោយសារអីសត្វលោកបរិសុទ្ធដោយសារបញ្ញាតាយើងច្រើននៅសម្លឹងមើលទៅមាសប្រាក់សម្លឹងមើលទៅតកូលពងខ្ពស់អីចឹងបើស្រុកប្រទេសដែលរុងរឿងដោយសម្ភារៈអីផ្សេងផ្សេងយើងមើលទៅឃើញហាក់ដូចជាគេកើតក្នុងតកូលពងខ្ពស់ប្រទេសដែលអភិវឌ្ឍអីចឹងមើលឃើញថាដូចជាជីវិតគេដូចបរិសុទ្ធដ៏អណាតាមិនដែលព្រះសម្មាសម្ពុទ្ធបានឲ្យតម្លៃពលម្ដៅសេចក្តីអីទាំងអស់នោះទេបាទដៅទៅលើថាមានតែបញ្ញាទេទើបធ្វើឲ្យបរិសុទ្ធទើបធ្វើឲ្យសត្វលោកនឹងស្អាតបាតអញ្ចឹងណាហើយបាននៅបញ្ញាបានមកដោយសារអីដែរចាក្នុងនឹងដាក់ថាសត្តហាណោអរហតੰធម្មញ្ញនិព្វាននិបត្តិយាសោសោសੰលពតេបញ្ញាំងណាបាននៅបញ្ញាដោយសារការស្ដាប់ដោយល្អស្ដាប់ដោយយកចិត្តទុកដាក់ហើយស្ដាប់ស្អីបាទបើអង្គុយតែស្ដាប់ចម្រៀងស្ដាប់កំណាបរៀបរាប់ពីរឿងស្រែស្រូវស្អីស្អីទៅវាអត់កើតបញ្ញាទេបាទណាมันកើតបញ្ញាប្រព្រឹត្តទៅដើម្បីឲ្យបរិសុទ្ធដើម្បីឲ្យរួចចាក់ទុកនោះទេអញ្ចឹងឲ្យកើតបញ្ញាប្រព្រឹត្តទៅដើម្បីឲ្យបរិសុទ្ធហ្នឹងទោលសត្តហាណោអរហតੰណាឲ្យមានសទ្ធាណែជឿធัวរបស់ព្រះអរហន្តអរតੰធម្មញ្ញនិព្វានបត្តិយាបាទណែជឿធัวរបស់ព្រះអរិយបុគ្គលអញ្ចឹងស្ដាប់នៅធัวរបស់ព្រះអរិយបុគ្គលនឹងឯងអបមត្តោវិចខណោចាណែនឹងគឺតកតងទៅនឹងរឿងសមត្ថភាពនៃបញ្ញាចេះតែកើតចេះតែចម្រើនបានទៅដោយសារការមិនប្រមាថដោយសារការត្រៃរិះដោយសារការពិចារណារឿយរឿយហើយនិយាយពីបានទ្របទៅវិញកថាងសុវិន្ទទេធនាណាបាននៅទ្របដោយសារព្យាយាមដែរបតិ
រូបការីធុរវាឧដ្ឋាតាវិន្ទតេធនាំងទ្របគឺគេបានដោយសារការព្យាយាមព្យាយាមគឺព្យាយាមយ៉ាងម៉េចថាធ្វើនៅការងារដ៏សមគួរយ៉ាហើយជាអ្នកមានធុរៈធុរវាមានឧបាយមានកិច្ចនៅក្នុងការស្វះស្វែងការរកនៅទ្របនឹងឯងមិនខ្ជិលច្អូសមិនទម្លាក់មិនដាក់ធុរៈនឹងចោលជាក់ពេកក្តៅពេកក្លៀនពេកស្រេកពេកបលឹមពេកបលុបពេកអីចឹងណាហ្នឹងគឺសុទ្ធតែនាំឲ្យមិនសម្រេចប្រយោជន៍មិនកើនៅទ្របនឹងឯងណាបាននៅកិត្តស័ព្ទសច្ចេអ្នកកតੰបបោតិគឺថាអាស្រ័យនៅសច្ចៈដែរក៏កិត្តស័ព្ទកិត្តយុហ្នឹងស្រ័យសច្ចៈភាពណាតទាំងមិត្តានិកានកញ្ញថតិណាចងមិត្តបានដោយសារការឲ្យការហុចញើញើអញ្ចឹងញាតិញោមនាំឲ្យកើតមិត្តហើយបើសុំញើញើទៅវិញនាំឲ្យបែកមិត្តនាំឲ្យបាក់មិត្តបាត់មិនមែនបាក់មិត្តទេបាត់មិត្តចេះណាណាសុំញឹកទៅគេលែងមកជួបដែរតើដែលត្រូវទៅជួបគេហ្នឹងគេរាំងទ្វារគេខ្ទប់ទ្វារគេបិទទូរស័ព្ទនឹងរឿងសុំបើការសុំហើយនឹងការឲ្យវាយើងគិតមើលផលនៃការទទួលយើងចង់សុំហ្នឹងតែប៉ុន្តែសុំអត់បានបុណ្យបើឲ្យបានបុណ្យចេះដល់តែឲ្យបានបុណ្យប៉ុន្តែយើងតែអាស្រ័យលោភៈនោះទៅជាមិនពេញចិត្តឲ្យទេពេញចិត្តទៅការទទួលតែម្យ៉ាងតែនេះគឺការចងមិត្តបាទចងមិត្តចងគ្នាទៅបែកទៅណាមកនៅឆ្ងាយអីទៅគឺគេលើកសរសើរបើទៅណាមកនៅអីទៅអូចិត្តបានណាចិត្តបានមានវណ្ណាអញ្ចឹងទៅណាមកណាសារហៅចូលហាងទៅជានឹកទៅរហូតណាតែបាត់ក្លិនស៊ុបយូរនឹកឃើញហ្នឹងរឿងមិត្តអាស្មាលោកាបរังលោកាំងអេវង្គពេចៈអ្នកសោយតិយះសេតេចតរោធម្មាសត្តិហសក្រមេសេណោសច្ចំទាំទាំមោហើយនឹងចាគៈពុទ្ធរតនត្រ័យមានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដោយសេចក្តីគោរពសូមថ្វាយបង្គំចំពោះគុណចាស់ចារិកាធ្វើសេចក្តីរាប់អានចំពោះព្រះមហានុនសរិទ្ធដែលមានវត្តមាននៅក្នុងទីនេះហើយចម្រើនពរញាតិញោមឧបាសកឧបាសិកាសាធុសប្បុរសគ្រប់រូបក្នុងកម្មវិធីសិក្សាបកម្មដ្ឋានមកភាពរៀបរាប់អំពីរឿងព្រះតមានុភាពព្រះអង្គជាសារថីនឹងប្រគេនគុណចាស់នឹងជួនញាតិញោមបាន
ជាទីសន្តាប់ដោយយើងនឹងលើកយកនៅប្រសូតខ្លះដែលតាក់ទងទៅនឹងវិធីសាស្ត្រនៃការអប់រំនៃការទូនមានរបស់ព្រះសម្មាសម្ពុទ្ធដោយមានលើកឧទាហរណ៍នៃព្រះអធិកថាចារ្យយើងអល់បុគ្គលខ្លះដែលព្រះដំណិភាពព្រះអង្គទ្រង់ទូនមានយើងស្គាល់នៅបុគ្គលនោះថាជាបុគ្គលដែលរឹងត្អឹងលំបាកក្នុងការព្រានប្រដៅណាហើយខ្លះទៅក៏ទូនមានអប់រំទៅបានជោគជ័យខ្លះទៅក៏មិនបានជោគជ័យដូចជាទេវទត្តអីជាដើមអញ្ចឹងដែលលំបាកតាំងពីដើមទីរហូតមកដល់ចុងបញ្ចប់ប៉ុន្តែទោះបីជាមិនបានជោគជ័យក្នុងជាតិនេះនឹងទៅជាតិខាងមុខខាងមុខទៅបុគ្គលនោះនៅតែអាចបានត្រាស់ដឹងនៅអរិយសច្ចធម៌ណាដូចជាការដែលនឹងបានត្រាស់ជាព្រះបច្ចេកពុទ្ធណាពនាមអដ្ឋេសរៈគឺពនាមនេះដោយសារតែព្រះអង្គលោកពេលដែលត្រូវលិចចុះទៅកាន់ផែនដីហ្នឹងណាបានរលឹកគុណព្រះសម្មាសម្ពុទ្ធព្រះអង្គធ្វើគ្រប់យ៉ាងដើម្បីអនុគ្រោះដល់ភិក្ខុទេវទត្តដល់អាត្មាអញហើយมันបានជឿទុកចិត្តมันជ្រះថ្លាក្នុងគុណព្រះសម្មាសម្ពុទ្ធឥឡូវទុកភ័យវិបត្តិហ្នឹងដោយទង្វើអីទាំងអស់នោះជាទុះពិតពិតមែនមែនខ្លួនបានទទួលនឹងអញ្ចឹងក៏នឹងបានទៅជាព្រះបច្ចេកពុទ្ធនាមថាអដ្ឋេសរៈតាមកិរិយានៃការដាក់ចុះអាយុជីវិតចុងក្រោយនឹងហើយដូចជាបច្ចៅអាជាតសតុអីក៏ដូចគ្នាប្រព្រឹត្តទៅជាបច្ចេកពុទ្ធក្នុងការជាអនាគតប៉ុន្តែបើតកតងទៅនឹងរឿងការធ្វើទុកបុកម្នេញភិក្ខុសង្ឃឬក៏ព្រះសម្មាសម្ពុទ្ធអីឃើញដូចជាការប្រយោលប៉ុន្តែក៏ដោយសារមានព្រះជាអង្គនេះនៅពីក្រោយដែរបានតែទេវទត្តនោះមានកម្លាំងក្នុងការធ្វើបាបធ្វើទុច្ចរិតមានការបំបែកបំបាក់សង្ឃជាដើមហ្នឹងប៉ុន្តែដល់ក្រោយមកទៅក៏ត្រឡប់ដូរផ្លាស់ចិត្តណាបន្ទាប់ពីស្ដាប់សាមញ្ញផលសោតណាហើយឧបនិស្ស័យក្នុងការស្ដាប់ណានឹងទៅថ្ងៃអនាគតក៏នឹងបានទៅជាព្រះបច្ចេកពុទ្ធវិជិតាវីដែរហើយអានឹងបើទោះបីថាបច្ចុប្បន្នភាពมันបានបន្លុះមគ្គផលព្រះនិព្វានអីក៏ពិតមែនតែជាប់ឧបនិស្ស័យក្នុងការជួបព្រះនឹងដូចជាណាទៅជាអារម្មណ៍ធំព្រោះបុគ្គលដែល
គួរជាទីជ្រះថ្លាក្រៃលែងនោះបាទទោះបីមកកណាត់ជីវិតខាងដើមហ្នឹងមិនជ្រះថ្លាប៉ុន្តែមានចំណែកនៃការជ្រះថ្លាខាងក្រោយហ្នឹងហើយស្ដាប់ធម៌ស្ដាប់អារៀនធម៌អីរួមដល់ជីវិតចុងក្រោយត្រូវរាជបុត្រខ្លួនឯងហ្នឹងគឺថាធ្វើរាជបហាសម្លាប់អញ្ចឹងទៅទៀតទៅតតគ្នារហូតដល់ទៅ5តំណតតែពួកអ្នកនគរហ្នឹងឃើញទង្វើអាក្រក់របស់រាជវងហ្នឹងក៏នាំគ្នាផ្ដាច់រាជវងហ្នឹងចោលទៅចាព្រោះឃើញតកូនដណ្ដើមរាជពីឪពុកហើយវាសម្លាប់ឪពុកចោលនោះបាទតតគ្នាអញ្ចឹងទៅហើយការទូនមានដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រារព្ធចំពោះដំបូនមានឬក៏ការទូនមានរបស់កេសិដែលជាអសតមៈអសតមកោជាអ្នកទូនមាននៅនៅសេះបើខ្មែរយើងមិននិយាយថាទូនមានទេនិយាយថាអ្នកបង្វឹកសេះណាអ្នកបង្វឹកគោអ្នកបង្វឹកសត្វអីរតីទៀតបើបង្វឹកសត្វអីហៅសត្វដងទៅបើតម្រៃមិនហៅអ្នកបង្វឹកទេហៅម៉ោចេះម៉ោតម្រៃឬស្អីតម្រាក់ណាតម្រៃអីចឹងទៅភាសាបាលីហៅថាហថេតាមៈដល់ទៅព្រះសម្មាសម្ពុទ្ធព្រះអង្គអ្នកទូនមាននៅបរោះហៅថាពុទ្ធសៈតាមពុទ្ធសៈតាមៈថាហើយនឹងដាក់ពាក្យថាសារថីនៅខាងចុងណាសារថីមកយើងនិយាយដូចនាយសារថីដូចជាអ្នកដូចអីបាទសារថីដូចស្ដាប់បានទៅថាអ្នកបរទេសហ៎បាទណាអ្នកបរទេសសារថីភាសាបាលីសរតៃតេសារថីយ៉ាងសរតៃតេសារថីមកពីពាក្យថារលឹកសរៈហ្នឹងណារលឹកប៉ុន្តែរលឹកសេះរលឹកតម្រៃអីដូចមិនប្រែអញ្ចឹងដូចស្ដាប់មិនបានបើណាអសតេមេសរតៃតេអសតេមោអសតេមអសតេមៈសារថិអ្នកណាទូនមាននៅសេះយ៉ាមិនថាអ្នកណារលឹកនៅសេះទេបើសារេតៃតេហ្នឹងគឺថាធ្វើឲ្យសេះហ្នឹងវាស្ទុះធ្វើឲ្យសេះហ្នឹងវាភ្ញាក់អលឹកបើដូចថាបើដើរវាមិនត្រង់ផ្លូវទេដើរត្រង់ផ្លូវទៅបើណាបើដើរយឺតទេទឿនឲ្យវាលឿនឡើងបើសារេតៃតេហ្នឹងបើហើយវិធីទូនមាននៅក្នុងកេសិសោតហ្នឹងចតុកនិបាតអង្គុត្រនិកាយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងពេលមួយហ្នឹងនាយកេសីតាមត្រៃបិដកខ្មែរយើងដាក់កេសីនឹងចូលទៅគាល់ព្រះសម្មាសម្ពុទ្ធថ្វាយអង្គមព្រះដំណិភាកហើយអង្គុយក្នុងទីដ៏សមគួរទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សួរថាមនាកេសិអ្នកឯងជាអ្នកទូនមាននៅសេះឬថាជាអ្នកបង្វឹក
នៅសេះតើអ្នកឯងពង្វឹកនៅសេះហ្នឹងពង្វឹកយ៉ាងម៉េចកថាងបណៈថ្វាងកេសិអសតមាំងវិនេសិណាវិនេសិវិនេសិប្រែជាទូទៅយើងប្រែមកថាទូនមានរួចវាពាក្យចេញមកចុងក្រោយវិន័យបាទវិន័យសិហ្នឹងណាទូនមានកាយទូនមានវាចាប៉ុន្តែពេលនេះអ្នកទូនមាននៅសេះណាអសតមាំងវិន័យសិតើអ្នកឯងទូនមាននៅសេះហ្នឹងទូនមានអ្ហ្មិចអហង្ខោភន្តេអសតមាំងសន្ហេនពេវិនេមិភរសេនពេវិនេមិសន្ហៈភរសេនពេវិនេមិបើពិតព្រះអង្គដូចចម្រើនខ្ញុំព្រះអង្គទូនមាននៅសេះហ្នឹងដោយវិធី3ណាវិធី3យ៉ាងដោយទួនភ្លួនហ្នឹងផងដោយក្រោតក្រៀតណាឬយើងហៅថាកាចនឹងផងសន្ហៈភរសេនពេវិនេមិគឺទាំងទន់ភ្លន់ទាំងក្រោតក្រៀតឬក៏ថាទាំងកាចគំរោះគំរើយនឹងផងវាទៅជា3បើអាទន់ភ្លន់ហើយនឹងក្រោតក្រៀតនឹងបូកបញ្ចូលគ្នាទាំងទី1ទាំងទី2យ៉ាណានឹងគឺវិធីសាស្ត្រនៃការដូចថាបង្វឹកសេះបើសេះមុនបើនិយាយខ្មែរយើងយ៉ាងថាដោយធោតិជាយ៉ាណាដោយធោតិជាហើយសេះខ្លះគឺប្រើធោក្តៅណាសេះខ្លះទាំងតិជាទាំងក្តៅណាបានព្រះសម្មាសម្ពុទ្ធដល់ទ្រង់ត្រាស់សួរថាចុះបើសិនណាជាសេះនឹងអ្នកឯងប្រើវិធីទាំងទួនភ្លន់ក៏មិនបានក្រោតក្រៀតនឹងក៏មិនបានទាំងដែលទួនភ្លន់ទាំងដែលក្រោតក្រៀតនឹងមិនបានអ្នកឯងធ្វើម៉េចណាធ្វើម៉េចតទៅទៀតចាណាដូចថាវាអស់ជម្រើសហើយនោះបើទី1វិធីទី1ក៏មិនបានទី2ក៏មិនបានចាទី3នឹងក៏មិនបានអញ្ចឹងបើអស់វិធីគ្រប់ហើយអ្នកធ្លាប់ពង្វឹកមកហើយអ្នកឯងធ្វើម៉េចកេសេគាត់ប្រាប់ថាហណាមិណាំងភន្តេបើពិតព្រះអង្គដូចចម្រើនបើទូនមានមិនបានខ្ញុំព្រះអង្គសម្លាប់ចោលអឺតែវាដកខ្មែរយើងបើថាសម្លាប់ហើយបើយើងថាសម្លាប់ចោលកែស្ដាយសេះសម្លាប់ហើយចូលឆ្នាំងទៅគេអត់អីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សួរថាហេតុអីក៏ធ្វើអញ្ចឹងណាកេសហេតុហេតុអីក៏សម្លាប់ចោលបានកេសិគាត់ប្រាប់ថាបើសិនណាជាមិនសម្លាប់ចោលទេគឺខូចឈ្មោះតកូលគ្រូចេះតាំងពីដូនតាតាំងពីម៉ាកងមកហ្នឹងគឺថាមិនធ្វើឲ្យខូចមុខមាត់តកូលទេយ៉ាងអញ្ចឹងគឺថាសម្លាប់សេះនឹងចោលត្មងយើងគិតមើលទៅដូចថា
អពុកម្ដាយមីមីអីអីណាណីមកឬធ្លាប់តែជាមនុស្សប៉ាកែជំនាញក្នុងការបង្វឹកសេះបង្វឹកតម្រៃពីព្រោះអឺកាលណាបង្វឹកបានល្អទៅគេមិនមកទិញបងមិនលក់សេះហ្នឹងមិនលក់តម្រៃហ្នឹងទៅអញ្ចឹងហើយដល់ទៅបើអាណាហ្នឹងវារឹងទៅតឹងវាពិបាកពេកលក់ឲ្យគេទៅអាហ្នឹងនាំមកគេបន្ទោសនាំឲ្យខូចខូចអីខូចស្លាកអឺខូចឈ្មោះណាគេថាសេះហ្នឹងយកមកពីណាគ្រូនេះយកមកពីតកូលនេះអីអីអញ្ចឹងទៅអញ្ចឹងទៅគឺអត់ទុកទេបាទរកសេះមកផ្សេងទៀតទុកសេះណាដែលពង្វឹកទុកសេះណាដែលព្រៀនបដៅងាយងាយបានហ្នឹងអញ្ចឹងបានកេសិហ្នឹងសួរព្រះសម្មាសម្ពុទ្ធវិញពុទ្ធចាស់ញាតិញោមសួរថាភគវាបណភន្តេអនុត្តរោបរិសទ្ធមសារថេបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គជាអ្នកទូនមាននៅបុរសដែលគួរទូនមានយ៉ាងប្រសើរមានន័យថាព្រះអង្គជាសារថីដែលមិនមានសារថីដតីណាស្មើប្រកែក្នុងការទូនមាននៅបុរសបុគ្គលនឹងតើនៅក្នុងវិធីទូនមានរបស់ព្រះដំណិភិកនឹងព្រះអង្គទូនមានយ៉ាងម៉េចដែរបានព្រះអង្គប្រាប់កេសិណាដូចគ្នាអញ្ចឹងបងអហង្ខោកេសិបុរសបុរសតេមំសន្ហេនបេវិនេមិបរសេនបេវិនេមិសន្ហបរសេនបេវិនេមិគឺថាគាត់ទូនមានដោយវិធីទួនភ្លួនណាខ្លះដោយវិធីក្រូតក្រៀតនិងខ្លះទាំងក្រូតក្រៀតទាំងទួនភ្លួននិងខ្លះយ៉ាណាគឺដូចគ្នាបងហើយបានកេសិសួរសួររឿងទួនភ្លួនសួររឿងក្រូតក្រៀតហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងពីព្រោះហាក់ដូចជាដឹងថាក្នុងពុទ្ធសាសនានេះជាសាសនាដែលមិនក្រូតក្រៀតទេណាមិនមែនដូចថាប្រើហិង្សាអញ្ចឹងដល់ទៅព្រះរាមានភិកព្រះអង្គត្រាស់ថាទូនមានដោយវិធីក្រូតក្រៀតបត្រៃបិដកប្រែថាទូនមានដោយអាក្រក់អញ្ចឹងណាមហារសេអ្នកពេវិនេមិណាមិនថាក្រូតក្រៀតដូចខ្ញុំកណាទេដោយអាក្រក់ហើយទាំងល្អសន្ហេអ្នកបរិសេអ្នកគឺថាទាំងទួនភ្លួនទាំងក្រូតក្រៀតនឹងឯងបានព្រះរាមានភិកព្រះអង្គទ្រង់បញ្ជាក់ន័យដែលថាទួនភ្លួនហ្នឹងគឺថាគាត់ប្រាប់ថាកាយសុចរិតអញ្ចេះញ៉ែអ៊ីតិកាយសុចរិតังអ៊ីតិកាយសុចរិតัสសវិបាកោផលរបស់កាយសុចរិតហ្នឹងបែបនេះយ៉ាងហើយនៅពេលណាដែលផលរបស់កាយសុចរិតហ្នឹងមានហើយមនុស្សហើយនឹងទេវតាក៏ប្រកបញ៉ែអ៊ីតិណាទេវាអិតិមនុស្សាគឺថានឹងបានប្រយោជន៍ផលអំពីអំពើល្អដោយកាយនឹងគឺគេនឹងទៅកាន់ទេវតាឬក៏មនុស្សណាមកមនុស្សចាអានឹងដែលថាទន់ភ្លន់ណាទន់ភ្លន់ប្រាប់ប្រងធម្មតាអញ្ចឹងលើកយកអំពើល្អយកមក
បង្ហាញហើយចងអល់ទៅផលនៃអំពើល្អហ្នឹងណាវិជ័យសុចរិតហើយនឹងផលនៃវិជ័យសុចរិតមនោសុចរិតហើយនឹងផលរបស់មនោសុចរិតអញ្ចឹងហើយដល់ពេលអាក្រក់នោះគឺព្រះមានភិកដែលថាក្រោតក្រៀតបងចងអល់បង្ហាញទុចរិតថានេះជាអំពើបាបទេណានេះជាអំពើអាក្រក់ណាអាក្រក់ដោយកាយអាក្រក់ដោយវាចាអាក្រក់ដោយចិត្តណាមនោទុចរិតតាំងមើលហើយនឹងផលនៃអំពើអាក្រក់ដោយកាយដោយវាចាដោយចិត្តហ្នឹងបានព្រះអង្គបង្ហាញវិបាកណាវិបាកនៃអំពើទុចរិតតាមផ្លូវកាយវាចាហើយនឹងចិត្តហ្នឹងគឺថានឹងឲ្យប្រកាសនៅក្នុងនរកហើយនឹងដេរិឆានអិតិនេរនិរយោអិតិតិរិឆានណយោនិណាគឺថានឹងបានទៅប្រកាសនៅក្នុងអត្តភាពជាដេរិឆានអិតិបេតិវិជ្ជាអំពើទុច្ចរិតអីទាំងអស់ហ្នឹងគឺថានឹងប្រកាសនៅក្នុងវិស័យជាប្រែតយ៉ាងអានឹងក្រូតក្រៀតហ្នឹងគាត់ទៅប្រាប់ទោសអញ្ចឹងទេយ៉ាងហ្នឹងណាមិនមែនក្រូតក្រៀតត្រង់ការជេរមាត់ធំធំលោឡាអីដាក់នោះទេណាណាដូចអ្នកទូនមានសេះអីដូចថាត្រូវលើកខ្សែតៃឡើងឲ្យខ្ពស់ឡើងអីអញ្ចឹងត្រំជើងណាស្រែកសន្ធប់ខ្លាំងខ្លាំងអីអញ្ចឹងមកគឺអត់ទេណាហើយទាំងដែលទន់ភ្លន់ទាំងដែលក្រូតក្រៀតនោះយ៉ាងម៉េចព្រះអង្គសម្ដែងយតិកាយសុចរិតังយតិកាយសុចរិតัสสะវិបាកោលៈណាអិតិមនោទុចរិតัสสะវិបាកោណាអិតិទេវាយតិមនុស្សាអិតិនិរយោអិតិតិរិឆានយោនិអិតិបេតិវិសយោណាគឺទាំងអំពើអាក្រក់ទាំងអំពើល្អទាំងផលរបស់អំពើអាក្រក់ល្អនោះព្រះអង្គបង្ហាញថាអាចទៅកាន់សុគតិភពមានមនុស្សណាជាដើមនឹងផងអាចទៅកាន់បាយជាដើមនឹងផងនឹងគឺចម្រុះគ្នាបើទាំងផលនៃអំពើល្អអាក្រក់នឹងឲ្យបុគ្គលនឹងសមាទានឲ្យបុគ្គលនឹងកាន់យកបានកេសិនឹងគាត់សួរថាចុះបើប្រើវិធីទាំងអស់នឹងហើយណាបើនៅរើគេមិនស្ដាប់បើនៅរើគេមិនតាមទៀតតើព្រះអង្គធ្វើម៉េចចាហ្នឹងសួរដូចព្រះអង្គសួរគាត់ចឹងដែរបានព្រះធម្មនុភាព្រះអង្គទ្រង់ត្រាស់វិសัจជនីដូចតែកេសិដែរហណាមិណង្កេសិម្នាកេសិតថាគាត់នឹងសម្លាប់ណានឹងសម្លាប់បុគ្គលនោះដែរចាយើងឮអញ្ចឹងស្ដាប់ទៅសឹងដាច់ផ្ងារធ្លាក់លើក្រែសម្លាប់មកដល់បានព្រះធម្មនុភាកេសិនឹងសួរបញ្ជាក់ន័យនៅក្នុងពុទ្ធសាសនានឹងថាចូលព្រះអង្គសម្លាប់យ៉ាងម៉េចទៅបើបាណាតិបាតនឹងមិនគួរដល់ព្រះធម្មនុភាកប៉ុណ្ណឹងអ្នកខោភន្តេភគវៈតោបាណាតិបាតោកបតិអំពើបាណាតិបាតនឹងមិនគួរដល់ព្រះធម្មនុភាកទេអថចពណៈភគវាអេវមាហហណាមិណង្កេសិទាំងដែលព្រះធម្មនុភាកព្រះអង្គត្រាស់ហើយថាមនេកេសីតថាគតសម្លាប់បុគ្គលនោះអញ្ចឹង
បើអំពើបាបហ្នឹងអត់សមគួរដល់ព្រះអង្គតើព្រះអង្គនឹងត្រាស់ថាតថាគតសម្លាប់មនុស្សយ៉ាងម៉េចទៅព្រះនិមានភាពព្រះអង្គត្រាស់បញ្ជាក់ថាសច្ចំកេសិថាអញ្ចឹងមែនណាពិតប្រាកដហើយតថាអ្នកតថាកតាសបាណាតិបាតោកបតិគឺអំពើញ៉ាំងសัตว์មានជីវិតឲ្យធ្លាក់ចុះកន្លងមិនគួរដល់តថាគតទេបិច្ចយោបុរិស័កទមោសន្ធេនវិទ្យាងអ្នកឧបេតេណាទាំងដែលបុរសបុគ្គលអ្នកបុរសបុគ្គលណាដែលដែលត្រូវទូនមានដោយអំពើល្អដោយយើងប្រែពីដើមមកតែដោយទន់ភ្លន់បាទដោយទន់ភ្លន់ដោយគ្រោតគ្រាតទាំងដោយទន់ភ្លន់ទាំងដែលដោយគ្រោតគ្រាតនឹងមិនស្ដាប់ណាគឺទោះបីជារោវិធីគ្រប់សពហើយនៅតែមិនតាមណាតថាគតគឺមិនពោលណាមិនព្រៀនប្រដៅណាដោយថាមិននិយាយរចេះណាមិននិយាយរមិនប្រាប់ប្រយោជន៍ឲ្យដល់បុគ្គលនឹងតទៅទៀតទាំងដែលមិត្តសម្លាញ់ណាឬក៏ស័កព្រះមចារីក៏មិននិយាយក៏មិនទូនមាននៅបុគ្គលនឹងនេះឯងឈ្មោះថាជាការសម្លាប់នៅក្នុងអរិយវិន័យនេះណាចាវគ្គធោហេសោកេសិអរិយសវិទយេយ៉ាងអ្នកតថាកតោវត្តពាំងអនុសាសិតពាំងមញ្ញសេណាប្រែស្រួលងាយថាតថាគតមិនសម្គាល់នៅបុគ្គលនោះថាជាអ្នកដែលគួពូលគួទូនមានអញ្ចឹងបើកាលណាព្រះលែងប្រដៅអាហ្នឹងគឺឈ្មោះថាជាការសម្លាប់គឺដូចមិនបានផ្ដល់ប្រយោជន៍អីឲ្យដល់នឹងអញ្ចឹងទៅដូចស្លាប់ប្រយោជន៍ហ្នឹងឈ្មោះថាព្រះអង្គសម្លាប់ហើយមិត្តភក្តិគ្នាបុគ្គលដែលមានសិលធម៌អាចទីស្រឡាញ់ក៏មិននិយាយមិនស្ដីរមានឧទាហរណ៍ដូចជាប្រវត្តិរបស់ឆាន់អភិខុអញ្ចឹងដែលរឹងត្អឹងដោយសំអាងថាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធអាស្រ័យខ្លួនអញ្ចឹងព្រះនឹងព្រះរបស់ខ្លួនណាមិនបាច់លោកនេនលោកផឹកចាស់ទុំឯណាឯណេប្រៀនប្រដៅគឺលោកអត់ស្ដាប់ណាអត់ស្ដាប់ទៅបានសង់លើកនៅវត្តគឺប្រកាសដាក់តនមិនឲ្យមានទូនមានប្រៀនប្រដៅដល់ប្រកាសអញ្ចឹងទៅភ្ញាក់ខ្លួនបាទណាភ្ញាក់ខ្លួនអីគេដូចថារុញច្រានខ្លួនឯងនឹងឲ្យផុតអំពីដែនដីរបស់សង្ឃយ៉ាងទោះបីនៅក្នុងវត្តនៅក្នុងអារាមអីជាមួយគេជាមួយឯងនឹងក៏ដោយដល់តែរឹងត្អឹងអញ្ចឹងទៅគេប្រកាសលែងឲ្យចូលជំនុំណាហើយឲ្យមាននរណាមួយផ្ដល់ធัวអារំលឹកថាគួរអញ្ចេះមិនគួរអញ្ចេះអីអីលែងយ៉ាងទៅក៏កើតទៅជាការភ័យតក់ស្លុតឡើងអញ្ចឹងគឺជាវិធីសម្លាប់ដែលមាននៅក្នុងអរិយវិន័យនេះព្រះធម្មនុភាគឺព្រះអង្គទូនមានដោយវិធីសម្លាប់ចុងក្រោយសម្លាប់
ញាតិញោមស្អីអស់ហើយណាអស់នៅមានបុគ្គលដតីទៀតដូចជាកោដាក់តន្តព្រាមអីចឹងប៉ុន្តែប្រសូតនៅក្នុងទីខនិកាយហ្នឹងវែងណាលើកយកមកបរិយាយទៅកែងទៅលវលធัวនោះយូពេកបាត់សិកដីនៃដំណើរតទៅមុខទៀតប៉ុន្តែជារឿងដែលយើងគួរសិក្សាចរិតលក្ខណៈរបស់មនុស្សដែលរឹងត្អឹងផងនោះដែរហើយទីបំផុតចុងក្រោយទៅនឹងបានទទួលប្រយោជន៍យ៉ាងណាខ្លះពីព្រះសម្មាសម្ពុទ្ធពីភិក្ខុសង្ឃដែលព្រះអង្គបានទូន្មានឲ្យចូលគៀកមកចិត្តបរិត្តនត្រ័យរហូតបានទៅជាព្រះអរិយបុគ្គលអីអញ្ចឹងដោយសារវិធីទូន្មានមានទុនមានរឹងទាំងទុនទាំងរឹងអីអញ្ចឹងគឺថាផ្ដល់ឲ្យបុគ្គលនឹងស្របតាមចរិតអធិស្ស្រ័យធ្វើឲ្យបុគ្គលនឹងបានពលុះមគ្គផលនៅព្រះនិព្វានទៅនេះគឺឈ្មោះថាជាសារថីបាទអ្នកដែលប្រកែទូនមានអញ្ចឹងពាក្យអនុត្តរោបរិសទ្ធមសារថិក្តីនឹងនៅក្នុងអត្ថកថាលោកប្រាប់ចុងក្រោយថាគួពលបនាមទាំងពីរហ្នឹងបញ្ចូលគ្នាបាទអនុត្តរោមកពីដើមឡើយយើងអនុត្តរោដាច់ដោយឡែកទេចាប៉ុន្តែដល់យកសោតនឹងយកមកសំដែងទៅយងពីក្តីនៃសោតនឹងទៅថាគូពូលថាអនុត្តរោបរិសទ្ធមសារថិបាទអញ្ចឹងគឺពីអីបាទពីបនាមនឹងជាប់គ្នាតែម្ដងចាប៉ុន្តែយើងប្រែរាយរាយមួយទៅហើយគឺតាមន័យសេចក្តីក៏អត្ថកថាលោកពន្យល់ដោយឡែកចឹងដែរព្រះធម្មានភិបអង្គបរិបោទៅដោយគុណដូចច្រើនបាទមានសិលផងមានសមាធិផងមានបញ្ញាផងមានវិមុតផងមានវិមុតតិញ្ញាណទេសនៈនឹងផងចឹងណាហើយដែលចេះឬក៏ថាផលរបស់សិលដែលនឹងនាំឲ្យបាននោះទៅជាយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចខ្លះអីចឹងទៅគឺក៏មានច្រើនលើសលប់ហើយនេះទៀតបាទចាប់គេសេះសោតហើយនៅសត្ថាសត្ថាទេវៈមនុស្សាណังណាពនាមធ្លាប់សោតពាក្យនឹងសត្ថានឹកគិតដល់ទៅសម័យរៀនភាសាបាលីដំបូងព្រោះណាស់បាទព្រោះមានឧបនិស្ស័យក្នុងការសិក្សារៀនបាលីនឹងទៅដាប់ឮពាក្យនឹងដូចជាជាប់ចិត្តជាប់អារម្មណ៍ណាស់សត្ថាដូចគពីនឹងដូចចាប់ដើមឡើងនោះឮពាក្យថាសត្ថាមកនឹងដូចជាថាសบายចិត្តបាទសត្ថាប្រែមកថារីព្រះសាស្តាអញ្ចឹងបាទផ្ដើមគម្ពីរហ្នឹងគឺតែងមានពាក្យនឹងឡើងបាទហើយដល់តែហ្នឹងប្រែអត្ថកថាជាធម្មបទអត្ថកថាបាទ
ជាតកហ្នឹងរឿងរាវផ្សេងផ្សេងមកទៅមានដាក់ពាក្យថាយកមកខាងដើមអញ្ចឹងទៅបានបញ្ជាក់ថាព្រះសាស្តាព្រះអង្គគង់នៅទីណាទីណានៅវត្តអីបន់អីឡែងអីអញ្ចឹងតាហើយពាក្យសាស្សដ្ឋានេះបើយើងប្រែជាភាសាខ្មែរមកសាស្ថាប្រែមកថាថាគ្រូបើប្រែសាស្ថាសាស្ថាហើយដល់ពេលខ្មែរយើងប្រែនៅក្នុងធម៌សម្រាប់សូត្រហ្នឹងប្រែមកថាម៉េចបាទទ្រង់ពន្យាមថាសាស្ថាទេវមនុស្សសាណាំងព្រោះព្រះអង្គជាសាស្តាចារ្យអញ្ចឹងណាសាស្ត្រាចារ្យសាស្តាចារ្យសាស្តាចារ្យសាស្តាសាស្តាគឺប្រើពាក្យសំស្ក្រឹតសាស្តាហើយភាសាបាលីគឺសត្ថាហ្នឹងហើយសាស្តាសត្ថាមកពីសាសៈភាសាបាលីពាក្យដើមថាមកពីសាសៈប្រែមកថាប្រៀនប្រដៅអញ្ចឹង